បាទទស្សនិកជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូទូប្រញ្ញូបាទសូមជូនព័ត៌មានកីឡាជាតិមួយគឺតកតងទៅនឹងក្រុមប៉ុស្តិ៍ទីរបស់ក្រុមគូប្រេកម្ពុជាគឺលោកដែលម៉ាស់បានបង្ហាញការជឿជាក់លើគូនក្រុមបាទទោះបីជាគ្មានលោកហុកដាដឹកនាំដល់តក្តីលោក Felix Agustin Gonzalez Dalmas គ្រូបង្វឹកក្រុមជម្រើសជាតិកម្ពុជាបានបង្ហាញនៅការជឿជាក់លើកូនក្រុមក្នុងការខិតខំប្រឹងប្រែងវឹកហាត់និងទទួលយកនៅអ្វីដែលថ្មីដើម្បីអភិវឌ្ឍសមត្ថភាពនិងបង្ហាញទម្រង់លេងល្អមួយក្នុងដំណើរឆ្ពោះទៅត្រៀមការប្រកួតពានរង្វាន់ AFF Suzuki Cup ឆ្នាំ2018និងថ្ងៃអនាគតទោះបីមិនមានវត្តមានការចូលរួមដឹកនាំផ្ទាល់ពីលោក Keisuke Honda អ្នកចាត់ការទូទៅរបស់ក្រុមគូប្រេងកម្ពុជាក៏ដោយថ្លែងការថ្លែងបែបនេះបានធ្វើឡើងនៅក្នុងសន្និសីទសារព័ត៌មានស្ដីពីការត្រៀមប្រកួតមិត្តភាពអន្តរជាតិរវាងក្រុមម្ចាស់ផ្ទះគោព្រៃកម្ពុជាជាមួយនឹងក្រុមជម្រើសជាតិសង្ហបុរីនៅលើទីលានពហុកីឡាដ្ឋានជាតិស្អែកនេះស្របពេលក្រុមបង្វឹករបស់សង្ហបុរីលោក Feldy Ahmed បានលើកឡើងដែរថាកាលកម្ពុជាជួបម៉ាឡេស៊ីនិងទីម័រខាងកើតកាលពីថ្មីថ្មីគឺបានបញ្ចប់ដោយស្ថានភាពខុសគ្នាព្រោះលោកមើលឃើញការបង្ហាញទម្រង់លេងជាមួយទីម័រគ្រាដែលអវត្តមានលោកហុងដាហាក់មានការធ្លាក់ចុះបើធៀបនឹងពេលកម្ពុជាជួបជាមួយនឹងម៉ាឡេស៊ីគណៈមានលោកហុងដានៅដឹកនាំដោយផ្ទាល់នោះក្រុមបង្វឹកជនជាតិអាសង់ទីនរូបនេះបាននិយាយថាដោយសារតែហុងដាមិនបាននៅទីនេះប្រហែលជាស្ថានភាពខ្លះមានការខុសប្លែកតែយ៉ាងណាយើងនៅតែជឿជាក់លើកីឡាកររបស់យើងក្នុងការទទួលយកនៅអ្វីដែលលោកហុងដាបានណែនាំនិងផ្ដល់ឲ្យជាមួយការពុតការប្រកួតជាមួយនឹងម៉ាឡេស៊ីនិងទីម័រគឺជាការប្រកួតពីរខុសប្លែកគ្នារបៀបលេងខុសប្លែកគ្នាប៉ុន្តែខ្ញុំមើលមិនឃើញការខុសប្លែកគ្នាច្រើននោះទេទោះបីលោកមិនមានលោកហុងដានៅទីនោះក៏ពិតមែនតែគាត់បានដឹងរឿងគ្រប់យ៉ាងព្រោះយើងបានធ្វើការជាមួយគ្នាគូបញ្ជាក់ថាស្អែកនេះក្រុមគូប្រេងកម្ពុជានឹងត្រូវជួបក្រុមសង្ហបរីនៅវេលាម៉ោង 6:30 នាទីល្ងាចហើយក៏ជាការប្រកួតលើកទី3ក្រោយសហព័ន្ធតែងតាំងលោកកេសិកេហុងដាធ្វើជាអ្នកចាត់ការទូទៅក្រុមជម្រើសជាតិកម្ពុជាផងដែរស្របពេលលទ្ធផលពីប្រកួតដំបូងគឺកម្ពុជាបានចាញ់ម៉ាឡេស៊ី 3-1 និងស្មើទីមួយខាងកើតគឺ 2-2 ចំពោះការប្រកួតមិត្តភាពនៅស្អែកនេះដែរសម្បត្តិចូលរួមទស្សនាគឺរក្សានៅដល់ដែរពលគឺតម្លៃ 10,000 រៀលនិង 5,000 រៀលបាទក៏សូមបញ្ជាក់ជូនផងដែរថាការជឿជាក់លើកូនក្រុមនេះបន្ទាប់ពីរូបលោកដឹកនាំក្រុមគូប្រេកម្ពុជាគឺប្រកួតស្មើទល់នឹងក្រុមទីមកកើតគឺក្នុងលទ្ធផលគឺ2-2គណៈដែលមួយប្រកួតដំបូងក្នុងមិត្តភាពដូចគ្នាគឺក្រុមការដឹកនាំដោយផ្ទាល់របស់លោកកេសកេហុងដាគឺកម្ពុជាបានបរាជ័យក្រុមធ្វើជើងរបស់ម៉ាឡេស៊ីគឺក្នុងលទ្ធផលគឺ1-3ដែលកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយ Sepphoenix Technology